មកហ្នឹងទៅមក អូយបងបាញ់ចាំបាច់អូសខ្ញុំតាកន្លែងមកក្នុងព្រៃទៅអីនេះ ព្រៃចឹងឯងស្ងាត់តអូនស្រួលបុកអីអានឯងហ្នឹងណា អូយបងអេសទៀតណាខ្ញុំមិនទាន់ល្មមមិនទាន់អីផងប្រញាប់តែអេសម៉េច ណែឆប់ល្មមហ៎អូនល្មមអាល់បងអេសឲ្យបងឲ្យលុយតាល្មមល្មម តែឈប់សិនបងអឺអូយនេះអើយខ្ញុំល្មមហើយនេះបងល្មមហើយល្មមផងនេះតែឈប់បងបាញ់ឲ្យលុយខ្ញុំសិនណា លុយហ៎ណែ50000ដែរឡា អញ្ចឹងមកបងវែងឆ្ងាយឲ្យតែលុយមកបានអេសហើយមិនចាំទៅដល់ក្នុងព្រៃនេះទេតែចិត្តផ្ទះខ្ញុំហ្នឹងក៏អេសបានដែរបងមកបងអេសហ្មងនេះខ្ញុំល្មម អូអូអីហ្នឹងអូ មកថងហ្នឹងបងអើបងអូនេះមកហ่าអូបងបងហ្នឹងឯងបងអេច្រើនច្រើនមកតែខ្លាំងហ៎បង ចុងអាពិសីតាអឺហើយវាធ្វើលមាស់លមាស់ឲ្យគេអញចង់សាស្តាយនឹងហ្មងគេធ្វើថ្ងៃមុនហ្នឹងអញទៅមើលដែរសិនណាលន់ចេះ អេច្រើនច្រើនមកបងតែអេទៀតហើយ ចឹងនេះល្មមហ៎ វាធ្វើចឹងតាមិនវាមានលុយអញធ្វើចឹងដែរសិនណាក៏លោកបានលុយចាយហ៎ អូយបាននេះបងខ្ញុំឈប់លមាស់ទៀតហើយបង អូយក្អូបម៉េះពិសេសខ្លួនឯងក្អូបម៉េះ អូយបងមិនអាចក្អូបមិនខ្ញុំនៅក្មេងខ្ញុំនៅខ្ចីថ្ងៃស្បែកខ្ញុំក៏ក្អូបដែរបង អញដឹងក្បួនមកលុយឯងប៉ុណ្ណឹងបានទៅវិញ បងឥឡូវខ្ញុំរកទៅវិញសិនណាបងខ្ញុំខ្លាចបងព្រោះខ្ញុំក៏មកទៅ ទៅទៅទៅ ហើយបែរគិតតែអង្គុយហ្នឹងទៅបែរអត់មានតែមើលប្អូនបែរខ្លះហ៎ ស្អីគេបងអូនបងស្អីគេហ៎ហើយថៃបងអូនបងទៅធ្វើស្អីគេណៃ វាមានមិនតែប្អូនមួយឯងប្រុសប្រុសពេញភូមិណែលួចខ្នងឲ្យគេអេះឲ្យហើយយកលុយពីគេមកទៀតគិតតែធ្វើអញ្ចឹងសមមែនហ៎អត់ចេះបដៅប្អូនសមហ្មង អើយហើយស្អីគេណៃហ៎បងអូនបងវិជារកស៊ីយល់ហ៎វាដើររកលុយអញ្ចឹងពួកអាហ្នឹងវាបោកទេវាគ្មានបានទេគ្រាន់តែអេះអេះបានលុយអេះបានលុយទេបងអូនបងបោកវាតាហេហេណៃនេះមើលរូបរាងស្អាតបានតែសាច់រៀងសដែរដូចបងអូនបងអញ្ចឹងហ៎មិនមិនទៅដូចបងអូនបងដែរទៅបានលុយចាយស្រួលណាមួយខ្វង50000មួយខ្វង50000 បងឯងនឹងអញ្ចឹងដែរហ្នឹងណាតែខ្ញុំក៏ចង់ធ្វើអញ្ចឹងដែរតែខ្ញុំខ្លាចតែធ្វើទៅវាមិនសមដូចប្អូនបងឯងហ្នឹងណាខ្លាចតែខ្ញុំធ្វើអញ្ចឹងទៅវាគ្មានអ្នកអេះទៀតហ្នឹងណា ខ្លួនឯងចង់ដែរសមមកធ្វើបន្ទោសបងអូនបងអីណាណែរកស៊ីតាមបងអូនបងវាល្អគ្មានបានណាគេគ្រាន់តែអេសឆ្វោកលុយអេសឆ្វោកលុយមានអីខូចខាតគ្រាន់អេសសោះហ្នឹង ដែរដាក់បោកគេដូចបងអូនបងដែរទៅឆាប់បានលុយចាយ ហើយខ្ញុំណាមិនចង់ធ្វើអាទង្វើបែបហ្នឹងឯងខ្ញុំធ្វើទៅអត់រួចទេខ្ញុំទៅវិញឯងខ្ញុំប្រាប់តែប៉ុណ្្នឹងឯង ចង់ដែរសោះធ្វើឯងអីណាកាប់គ្មានអាណាគេអេសទេចង់អីយល់ណា និយាយឲ្យមានដែរបានអីពិសេសម្ដងណា បានស្អីអញណាទេទេសុទ្ធហ្នឹងណាទៅថ្ងៃមុនអត់ប្រយោជន៍ចំហ្មងណាថ្ងៃមុនណាអញទៅអង្គុយផ្ទះវាចង់កន្លះម៉ោងឲ្យមើលចាំមើលវាល្មោះវាអត់មានល្មោះឲ្យមិនតិចណាអូអញខាត់ពេលវេលាមកណាអត់ប្រយោជន៍ចំមកឲ្យមើល ណែមកពីឯងអត់សំណាងហ្នឹងណាអូយចប់ហើយនេះហ៎ហើយដឹងអត់អញទៅមកពីអេសមែនតាហើយមើលក្អូបអត់ អឺច្អូបមែនតា អើអញមានសំណាងឯងហើយដូចឯងគ្មានសំណាងឯងមែនតិចទេហ៎ អឺអញសួយរហូតមកអញ្ចឹងអើធ្វើមិនមានសំណាងអញណាអញសួយរហូតមកណាអញអញឲ្យលុយវាហើយណាវាមិនព្រមទៀតណាអញថា50000ណា50000អញក៏ឲ្យដែរ50000តែវាអត់ព្រមមើលវាវាអត់ល្មោះឲ្យមើលឲ្យគិតមិនអត់សំណាងមែនហ្មងអញណា អេប្រហែលជាឯងអត់មានបច្ចេកទេសអេដូចអញអេហើយដឹងអីអូយដៃអញសំណាង មើលមើលអញអញមើលមើលមើលដៃវាមើល មើលមើល មើលមើលមើលអូយកញ្ចក់អីនេះឡើងអីទៅរលោនមើល អើអេ ជួយមើល អេចេះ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 អាអើ អញអញកញ្ចក់អញវាសិតតែក្អែល អញ្ចឹង អឺមើលនេះ អេមកឯងអានេះល្ងងណា អញយកអញយកក្អែលចេញ ហើយអត់មានដូចអញចេះដូចអញហ៎ ហើយចាំមើលម្ដងទៀតចាំមើលម្ដងទៀត អាអា អើអញខ្លាចបងវិញនៅផ្ទះមើល ណែអញ្ចឹងឯងទៅអង្គុយចាំពិសីនៅផ្ទះពិសីអីពិសីល្មមមែនណាអឺនេះឈួតទេហ៎ អើអញទៅផ្ទះវាហ្នឹងហើយទៅណាទៀតអញអង្គុយចាំឲ្យវាលមាស់ហ្នឹងវាលមាស់សោះអង្គុយចង់កន្លះម៉ោងឲ្យមើលណា អឺអានេះឈួតហ្មងហ្នឹងហើយទៅអង្គុយចាំល្មត់ផ្ទះវាវាធ្វើចឹងកើតអានេះឈួតចេះយីអាណែទៅក្រៅផ្ទះវាមកធ្វើចឹងកើតនេះអានេះឈួតអានេះអត់សំណាងហ្មងហ្នឹង អូហើយថាម៉េចទៅក្រៅហ៎អូអញភ្លេចគិតដល់ឈឹងហ៎នៅផ្ទះវាវាធ្វើចឹងមិនកើតអើអើអាចមើលមួយពេលក្រោយអញទៅក្រៅទៅក្រៅ ក្រៅផ្ទះហ៎បើធ្វើចឹងកើតហើយកុំល្ងងពេកអាប្រភ្លឺ អឺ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 អាចមើលពេលក្រោយ អាទៅ តោះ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  មិនដែរមើលទៅមកពីណាទៀតហើយអាតិចឲ្យអាវាងអេសទៀតទៅហ៎មិញសូយ៉ាទៅមកស្ដីឲ្យបងមិញនេះថាឃើញឯងនោះទៅឲ្យអាវាងអេសពេញព្រៃហ៎អនឯងល្មមឈប់ឯអូនវាអត់ល្អទេស្រុកភូមិយើងហ៎ បែរគិតអីច្រើនម៉េះហើយបងសូយ៉ានឹងមកប្រាប់មែនអូយតាមពិតទៅគាត់ក៏ចង់អញ្ចឹងដែរហ្នឹងបានគាត់មកទូប៉ាត់ប្រាប់បងឯងហ្នឹង ទោះសូយ៉ាវាចង់អញ្ចឹងក៏ដោយប៉ុន្តែអនឯងនេះបងគិតថាល្មមឈប់ទៅវាអត់ប្រយោជន៍ទេតិចទៀតដល់ស្រុកភូមិគេនិយាយដើមអនឯងលើយអនឯងល្មមឈប់ទៅអារឿងរលួយឲ្យគេអេសហ្នឹងហ៎ អូយបងអត់មានប្រយោជន៍មិនឲ្យគេអេសតែមួយខ្វែកបាន50000ឆាយបងគិតមើលមើលខ្ញុំមានប្រយោជន៍ចង់អីហ្នឹងមើលតែលុយក៏ដឹងដែរ អើអាយកលុយគេមកសុបាយហ៎ចឹងតែកាលណាមួយផ្្លាត់ស្នៀតណាប្រយ័ត្នគេធ្វើបាបបងក៏ប្រាប់ទេឥឡូវបងប្រាប់ឲ្យល្មមឈប់ធ្វើអាហ្នឹងទៅអារឿងគេឲ្យគេអេសយកលុយហ្នឹងទៅឈប់ដាក់បោកពួកអាហ្នឹងទៅប្រយ័ត្នពួកវាខឹងណាកាលណាមួយធ្វើបាបអនឯងគិតមិនទៅ តើបាស្អីគេលើកមុនហ្នឹងណាបងរ៉ូរគាត់មករកបងឯងដល់ទីហ่ะលេះហ្នឹងណាដើម្បីឲ្យខ្ញុំហ្នឹងធ្វើលំោះធ្វើឲ្យគាត់អេសអីណាណីនេះខ្ញុំមិនចង់ឲ្យគាត់អេសផង ស្អីគេអារ៉ូតវារត់អេសអនឯងដែរអើយពួកអានេះយ៉ាប់មែនហ្មងវិញវាគឺអនឯងក្មេងហ្នឹងបើវាចេះចង់ប៉ះអនឯងហ្នឹងពួកអានេះយ៉ាប់មែនហ្មងវើយ អូយមិនអីទេបងគ្រាន់តែអេសបានលុយសោះទៅគិតវែងឆ្ងាយម៉េះខ្ញុំទៅអី លុយអុយងាលុយរកបានចែកឲ្យខ្លួនវាសាំមែនហ្មងហ៎